បន្តទៅនឹងបានអធិប្បាយនៅក្នុងវិមានទី2ដែលមានឈ្មោះថាលក្ខមាវិមានណាលក្ខមាវិមានជាវិមានទី2នៅក្នុងចិត្តលតាវៈទី2ដែរក្នុងបេដភិ55ចាប់ពីទំព័រ35តោះតើបងលក្ខមាវិមាននេះគឺជាវិមានរបស់ស្ត្រីឈ្មោះលក្ខមានោះឯងបងយើងអានលក្ខមាក៏បានប៉ុន្តែយើងអានលក្ខមាក៏បានហឡូលក្ខហ្នឹងលក្ខមាតើរឿងរ៉ាវនៅក្នុងលក្ខមាវិមានហ្នឹងមានន័យយ៉ាងណាបងនឹងបានស្ដាប់នៅក្នុងអត្ថកថាអូខ្ញុំបាសិកាសុយានីនៅខាងកលបរិយភ្លៀងខ្លាំងសូមបិទសិនហើយចាំស្ដាប់តាមក្រោយអីទេខ្ញុំណាណាចាំស្ដាប់តាមក្រោយទៅបងអីទេនៅខ្មែរភ្លៀងរហូតបងអត់តន់ស្រកទឹកទេគឺទឹកឡើងរហូតដែរឥឡូវខ្ញុំនៅអាត្មានឹងអធិប្បាយនៅក្នុងព្រះតកថាខាងដើមតកតងជាមួយនឹងលក្ខមាវិមានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងនគរពារាណសីនគរព្រះនសីញាតិខ្ញុំដឹងហើយគឺជានគរដែលមានគ្រប់សម័យកាលណាទីក្រុងព្រះនសីហ្នឹងគឺជាទីក្រុងចាស់សម័យណាក៏មានដែរសម័យពពុទ្ធត្រាស់ដឹងក៏មានសម័យមិនមានពពុទ្ធត្រាស់ដឹងក៏មានឈ្មោះនគរព្រះនសីហ្នឹងដែរក្នុងកាលនោះមានទ្វារមួយកន្លែងឈ្មោះថាទ្វារស្រុកអ្នកនេសាទណាទ្វារស្រុកអ្នកនេសាទសម្បីស្រុកដែលតាំងនៅមិនឆ្ងាយអំពីទ្វារនោះក៏បានឈ្មោះថាទ្វារស្រុកអ្នកនេសាទដែរនៅក្នុងស្រុកនោះមានស្ត្រីម្នាក់ឈ្មោះលក្ខមាណាមានស្ត្រីម្នាក់ឈ្មោះលក្ខមាមានសធាបរិបូរដោយការចេះដឹងឃើញពិខុសតឡាយចូលទៅតាមទ្វារនោះដើម្បីតបិនបាទនោះណានាងលក្ខមានោះក៏បានថ្វាយបង្គំហើយក៏និមន្តទៅកាន់ផ្ទះរបស់ខ្លួនថ្វាយពិខាមួយវែកញ៉ាំថ្វាយពិខាមួយវែកណាការសធាចម្រើនឡើងប្រោះការស្រាប់ស្នានោះឯងទើបឲ្យកសាងរោងឆាន់មួយខ្នងក្រាលអាសនៈទុកសម្រាប់ភិក្ខុទាំងឡាយដែលចូលទៅក្នុងរោងឆាន់នោះអញ្ចឹងដំបូងគឺគាត់បានថ្វាយភិក្ខាទាំងមួយវែកទៀតញ៉ាំថ្ងៃដំបូងណាដែលព្រះភិក្ខុលោកនិមន្តទៅបិណ្ឌបាតហ្នឹងគឺគាត់បានថ្វាយចង្ហាន់តែមួយវែកទេប៉ុន្តែថ្ងៃបន្តបន្តទៀតនេះដែលគាត់ចេះតែមានសេចក្តីជ្រះថ្លាទៅដាក់បាតលោករាល់ថ្ងៃទៅរហូតដល់មានសេចក្តីជ្រះថ្លាបន្ថែមទៀតក៏កសាងនៅរោងឆាន់មួយកន្លែងនៅក្បែរផ្ទះហ្នឹងក្រៅអាសនៈទុកសម្រាប់ភិក្ខុទាំងឡាយដែលចូលទៅបិណ្ឌបាតហើយក៏ឆាន់នៅក្នុងរោងឆាន់នោះបងនាងបានតម្កល់ទឹកឆាន់តម្កល់ទឹកសម្រាប់ប្រើប្រាស់លាងប្របាតអីជាដើមចឹងទៅហើយនាងបានថ្វាយបាយនំកម៉ាស់ស្បៃជ្រក់ណែដែលមាននៅក្នុងផ្ទះដល់ភិក្ខុទាំងឡាយឯងមានស្បៃជ្រក់ទៀតញ៉ឹងមានស្បៃមានស្បៃជ្រក់ទៀតបងមានស្បៃជ្រក់ដូចញាតញោមនៅស្រុកខ្មែរឬក៏នៅអូស្ត្រាលីរាល់ថ្ងៃនេះដែរណាថ្ងៃណាក៏ឃើញមានស្បៃជ្រក់ប្រគេនលោកដែរមួយសាច់អាំងឬក៏ត្រីអាំងអីចឹងដែរណាបងចឹងស្ត្រីហ្នឹងគាត់បានធ្វើបុណ្យច្រើនគឺថាគាត់បានថ្វាយទានជារៀងរាល់ថ្ងៃហើយបានស្ដាប់ប្រធัวធម្មតាពេលភិក្ខុសង្ឃលោកទទួលចង្ហាន់ហើយក៏លោកតែងតែម្ដាយប្រធัวឲ្យស្ដាប់
បានស្ដាប់ព្រះធម៌ពេលដែលស្ដាប់ព្រះធម៌ជ្រះថ្លាទៅក៏ដល់ព្រះរតនត្រ័យជាទីពឹងសមាទានសីល5ពេលដែលសមាទានសីល5ហើយក៏ព្យាយាមនេះណាព្យាយាមសិក្សាព្យាយាមស្ដាប់អំពីការចម្រើនវិបស្សនាកម្មដ្ឋានបងណាពេលដែលព្យាយាមស្ដាប់ពធអំពីការបដិបត្តិវិបស្សនាកម្មដ្ឋានយល់អញ្ចឹងទៅណាហ្នឹងបានញាតិញោមរៀនធម៌ស្ដាប់ធម៌ដូចខ្ញុំណាត់អាត្មានិយាយព្រឹកមិញអញ្ចឹងណាអត់មានពេលច្រើនថ្ងៃចេញវស្សាហ្នឹងញាតិញោមមកធ្វើបុណ្យព្រឹកមិញហ្នឹងក៏និយាយខ្លះដែរតែមិនបានច្រើនត្រង់ថាយើងជាពុទ្ធបរិស័ទមិនថាប្រុសមិនថាស្រីជាបសុបាសិកាឬក៏យើងថាទាយុត្តិយកានោះទេបើសិនជាយើងមិនបានសិក្សាព្រះធម៌ស្ដាប់ព្រះធម៌ទេយើងការពុទ្ធសាសនាយើងធ្វើទៀនមួយជីវិតប៉ុន្តែយើងអត់ចេះធម៌យើងអត់ដឹងថាធម៌ពុទ្ធហ្នឹងទូនមានព្រានប្រដៅយ៉ាងម៉េចខ្លះដូច្នេះតើយើងបានស្ដាប់បានរៀនហើយបានយល់នៅពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធខ្លះទៅបានចម្រើននៅក្នុងសាសនានេះបងតែបើយើងអត់បានរៀនអត់បានស្ដាប់ធម៌ឲ្យបានយល់ខ្លះទេធ្វើទៀនមួយជីវិតទៅអត់ចេះអញ្ចឹងញាតិញោមឃើញដែរអ្នកធ្វើទៀនមួយប្រសងមើល20 30ដល់ឆ្នាំឬក៏50ឆ្នាំបើមិនបានស្ដាប់ធម៌មិនបានរៀនធម៌ឲ្យយល់ទេសំបីតែប្រគេនយ៉ាងហាន់លោកក៏មិនចេះប្រគេនផងក៏មិនថាឡើយដល់ទៅយល់ក្នុងការធ្វើទៀននោះបងអញ្ចឹងតើអញ្ចឹងបានសំខាន់គឺទៀមទាដល់ការសិក្សាដែរណាបងដល់ការស្ដាប់សិក្សាហ្នឹងគឺថាធ្វើម៉េចដើម្បីឲ្យបានយល់ទៅក្នុងនៅក្នុងពុទ្ធសាសនាខ្លះបងណាយើងស្ដាប់រឿងហ្នឹងដឹងហើយគាត់ដើម្បីឧបាសិកាក្នុងការនោះឃើញណាណាដល់ព្រះរតនត្រ័យហើយសមាទានសិលហើយគឺថាព្យាយាមសិក្សាធម៌តកតងជាមួយនឹងធម៌បដិបត្តិសមថកម្មដ្ឋានឧបាសនាកម្មដ្ឋានបើមិនបានរៀនអីចេះចាំច្រើនក៏រៀនត្រឹមតែខណ្ឌ5ឲ្យចេះឲ្យចាំទៅណារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌហ្នឹងអ្វីជារូបអ្វីជាវេទនាអ្វីជាសញ្ញាអ្វីជាសង្ខារអ្វីជាវិញ្ញាណហើយឲ្យពិចារណានៅខណ្ឌ5ណាមួយដែលកើតឡើងហើយក៏មិនទៀងជាទុកជាអនត្តាគឺព្យាយាមចម្រើនឧបាសនារឿយៗល្អណាដោយឧបាសិកានេះអញ្ចឹងប្រើពាក្យថានាងនាងខ្ញុំប្រើពាក្យឧបាសិកាអញ្ចឹងទៅព្យាយាមចម្រើនឧបាសនានេះមិនយូរប៉ុន្មានក៏បានសម្រេចសត្តាបត្តមិសត្តាបត្តិផលព្រោះមានអបអសាយគ្រប់គ្រាន់ហ្នឹងណាសិក្សាពធក្នុងសំណាក់ភិក្ខុសង្ឃហ្នឹងញាតិញោមមិនចាំបាច់ទៅដល់សំណាក់ព្រះសាសនាក៏បានដែរសាវករបស់ព្រះសម្មាសម្ពុទ្ធក៏ផ្សព្វផ្សាយសាសនាសំដែងធម៌ដល់អ្នកដតីឲ្យអ្នកដតីស្ដាប់បានសម្រេចធម៌ឬក៏បានយកធម៌ទៅប្រតិបត្តិបានសម្រេចធម៌ដូចគ្នាដែរតាណែនឹងមិនមែនតល់តែបានស្ដាប់ចំពោះប្រភពព្រះសាស្ត្រាទៅបានសម្រេចធម៌ហ្នឹងឯងឬក៏មិនមែនតល់តែបានស្ដាប់ចំពោះប្រភពឬក៏ក្នុងសំណាក់របស់ព្រះសាស្ត្រាឲ្យយកទៅបដិបត្តិទៅបានសម្រេចនោះទេសំបីតែស្ដាប់អំពីសំណាក់សាវករបស់ព្រះសម្មាសម្ពុទ្ធហើយយកទៅប្រតិបត្តិក៏បានសម្រេចធម៌ដូចគ្នាដែរដោយឧបាសិកានេះអញ្ចឹងឯណាណែសំខាន់គឺបានសិក្សាឲ្យយល់ពេលដែលសិក្សាយល់ហើយយកទៅបដិបត្តិបានហើយបងឧបាសិកាហ្នឹងគេគាត់បានសម្រេចសត្តាបត្តមិសត្តាបត្តិផលណាបងណាលក្ខមាឧបាសិកានោះហើយគាត់រស់នៅរហូតអស់ជីវិតណាប៉ុន្តែគាត់ធ្វើបុណ្យរហូតបងធ្វើទានសាសនាស្ដាប់ធម៌ចម្រើនធម៌រហូតហ្នឹង
ពេលដែលស្លាប់ទៅគាត់បានទៅកើតនៅវិមានដ៏ធំស្កឹមស្កៃនៅឋានតោតឹងដែលមានទេពអប្សរ1000នាក់ជាបរិវារសោយនៅសម្បត្តិទេពនៅក្នុងវិមាននៅឋានតោតឹងនោះឯងបងអានឹងរឿងខាងដើមបងរឿងខាងដើមគឺប៉ុណ្ណឹងសម័យថ្ងៃមួយព្រះមហាមោគលាននេះលោកនិមន្តទៅកាន់ឋានតោតឹងក៏បានទៅជួបលក្ខមាទេពធីតានោះនៅវិមានឋានតោតឹងនោះបងព្រះមោគលានក៏លោកសួរដែរណាខ្ញុំនៅថ្មមិនបានបញ្ជាក់អីវិញឆ្ងាយទេយើងដឹងថាទេពធីតានឹងចោះមកថ្វាយអង្គមអីយ៉ាងណាយ៉ាងណាឬក៏មកថ្វាយអង្គមប្រទេសរាជយើងដឹងហើយរឿងហ្នឹងតែឥឡូវនេះគឺចូលដល់សំណួរតែម្ដងបែ10ភាគ55ទំព័រ35ដែរណាគឺទុយ5នេះគ្នាគាត់ក្បាលហើយបែ10ភាគ55ទំព័រ35ព្រះមោគលានលោកសួរថាមនីទេវធីតានាងមានសម្បល់ល្អឋិតនៅហើយញ៉ាំងទឹះទាំងពួងឲ្យភ្លឺដោយផ្កាយព្រឹកប្រហែលអវ័យបានជានាងមានសម្បល់បែបនេះហើយក៏រៀបរាប់ពីនាងកាលនៅជាមនុស្សបានធ្វើបុណ្យអីទៅបានជានាងមានសម្បល់ភ្លឺទៅគ្រប់ទឹះហើយនឹងបរិបោដោយយោបរិបោដោយភោគៈសម្បត្តិអីហោហែចឹងទៅព្រោះពាក្យហ្នឹងលោកដាក់ជាដើមហ្នឹងព្រោះពាក្យសួរហ្នឹងក៏មិនខុសអំពីសំណួរដែលលោកសួរទេពធីតាមុនៗដែរបងមែននាងទេពធីតាតែអាត្មាសួរនាងហើយនាងមានសម្បល់ភ្លឺរងរឿងព្រមទាំងមាននៅការបរិបោដោយពុកសម្បត្តិទាំងអស់នេះជាដើមហ្នឹងតើប្រុសបុណ្យអ្វីអាត្មាសួរហើយចូលឆ្លើយអីចឹងតើពេលដែលទេពធីតានឹងបានស្ដាប់ព្រះមោគលានសួរហើយក៏រីករាយណារីករាយសប្បាយជាមួយនឹងសំណួរនោះហើយក៏ដោះស្រាយនៅផលនៃកម្មនោះថាបបិលលោកម្ចាស់បានចម្រើនលំនៅរបស់ខ្ញុំតាំងនៅចិត្តទីជាទីចេញអំពីគេវត្តទ្វាខ្ញុំមានចិត្តជ្រះថ្លាក្នុងលោកអ្នកមានចិត្តត្រង់ទាំងឡាយបានប្រគេនបាយនំកម្មាស់នឹងបន្លែជ្រក់ទឹកដែលផ្សំដោយសម្ភារៈច្រើនដល់ពួកសាវកអ្នកស្វែងរកគុណធំដែលត្រាច់ទៅក្នុងលំនៅដែលត្រាច់ទៅក្នុងទីលំនៅនៃខ្ញុំនោះខ្ញុំបានរក្សាអបោសុតប្រកបដោយអង្គ8អស់ថ្ងៃទី14ទី15និងទី8នៃបផងអស់បរិហារយៈបផងខ្ញុំជាអ្នកសង្រួមក្នុងសិលទាំងឡាយសពកាលមានសេចក្តីសង្រួមមានការចែកដូចទៀននៅគ្រប់គ្រងវិមានជាអ្នកវាចាកបរតិបាតសង្រួមចាកមុសាវាទវាចាកការលួចវាចាកការប្រព្រឹត្តកន្លងចិត្តស្វាមីជាអ្នកឆ្ងាយចាកការផឹកទឹកស្រវឹងត្រេកអរក្នុងសិក្ខាបទទាំង5ជ្រះវ័យក្នុងអរិយសច្ចៈជាឧបាសិការបស់ព្រះគោតមដែលមានបញ្ញាចក្ខុមានយោប្រហេតុនោះបានជាខ្ញុំមានសម្បល់បែបនេះលក្ខបានជាខ្ញុំមានសម្បល់ភ្លឺច្បាស់សពទឹះបបិទ្ធប្រធារៈដល់ចម្រើនសូមលោកម្ចាស់ថ្វាយបង្គំព្រះបាទានៃព្រះមានប្រភិដោយសិស័កតាមពាក្យរបស់ខ្ញុំថាបបិទ្ធប្រអងណាចម្រើនឧបាសិកាឈ្មោះលក្ខមាលក្ខមាសូមថ្វាយបង្គំព្រះសិព្រះបាទានៃព្រះមានប្រភិដោយសិរសាដោយសិស័កណាបង
បបិទ្ធលោដល់ចម្រើនហេតុនោះជាការអស្ចារ្យល្មមទេត្រង់ពាក្យថាព្រះមានព្រះភិក្ខុទ្រង់ព្យាករខ្ញុំក្នុងសាមញ្ញផលណាមួយព្រះមានព្រះភិក្ខុទ្រង់ព្យាករនៅនាងលក្ខុមារនោះក្នុងសកតិគាមិផលបងនេះគឺជាចម្លើយដែលលក្ខុមារបាសិកាលក្ខុមារទេពធីតាបានរៀបរាប់ប្រាប់ថ្វាយដល់ព្រះមោគ្គល្លានប្រគេនដល់ព្រះមោគ្គល្លានបងចឹងខ្ញុំអាត្មាសូមធ្វើការបញ្យលខ្លីៗតាមព្រះពុទ្ធដីកាមិនបានលើឲ្យល្អិតនៅក្នុងអត្ថកថាទេហើយពាក្យនេះក៏យើងបានស្ដាប់នៅក្នុងអត្ថកថាខាងដើមដែរហើយសេចក្តីនៃព្រះអត្ថកថាដែលបានបញ្យលខាងដើមបាញ់មិញនេះដែលយើងបានរៀបរាប់វិមានរបស់គាត់ហ្នឹងគឺថាតាំងនៅណាលំនៅរបស់គាត់ណាលំនៅរបស់គាត់ហ្នឹងតាំងនៅចិត្តគេវត្តទ្វាគេវត្តទ្វាហើយយើងមើលនៅក្នុងថាកថាហ្នឹងគឺថាស្រុកអ្នកនៃសាទមកបងណាហើយមានសេចក្តីជ្រះថ្លាចំពោះលោកអ្នកមានចិត្តត្រង់លោកដែលមានចិត្តត្រង់នេះគឺសំដៅដល់ភិក្ខុដែលជាព្រះអរហន្តញាតិញោមណាអស់កិលេសហើយដែលជាធននាំឲ្យវិជ្ជហ្នឹងគឺអស់ហើយអត់មានសល់ទេហើយនាងបានប្រគេនបាយនំកម៉ាស់នំកម៉ាស់ហ្នឹងគឺច្រើនតែធ្វើដោយស្រូវអង្គរដំណើបងហើយនៅបន្លែស្បៃជ្រក់អីជាដើមនោះព្រមទាំងទឹកឆាន់ហើយនិងភេសជ្ជៈផ្សេងផ្សេងទៀតដល់សាវកអ្នកស្វៃរគុណធំគឺដល់ព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធបងក្នុងលំនៅរបស់ខ្លួនដែលនាងបានធ្វើរោងទៀននោះញាតិញោមបានធ្វើរោងទៀនសម្រាប់ទទួលព្រះវិខុសសង្ឃដែលនៅមន្ទីរបានក្នុងផ្ទះហ្នឹងអីនាងបានរសាសិល5ផងរសាសិល8ផងរសាសិល8បតិបោសតនឹងគឺថារសាថ្ងៃ8កាល800 15 14កាល14 15កាល1500ណានឹងក្នុងពុទ្ធិកាក៏សំដែងកាលរបស់បកតិហ្នឹងគឺ1ខែ6ថ្ងៃហ្នឹងតែព្រះតកថាលោកថែម2ថ្ងៃទៀតណាថ្ងៃ5កាលនិង500អញ្ចឹងបានឡើង8ថ្ងៃក្នុង1ខែកាលរបស់បកតិហ្នឹងអរិសាបរិហារយៈផងបរិហារយៈបៈហ្នឹងគឺខ្ញុំអាត្មាបានបញ្យលខ្លះៗពីមុនមកនោះបរិហារយៈអបោសតគឺអបោសតដែលរក្សាមិនឲ្យដាច់ម្យ៉ាងទៀតឲ្យឈ្មោះថានិពតធិអបោសតអបោសតដែលរក្សាមិនដាច់អបោសតដែលរក្សាមិនដាច់ហ្នឹងគឺថារក្សាអស់រយៈពេល4ខែឬក៏3ខែ1ខែឬក៏កន្លះខែក្នុងរដូវភ្លៀងហៅថាបរិហារបរិហារយៈអបោសតនាងបានរៀបរាប់ពីការរសាបកតេបរិហាអីហោហែមកហើយនឹងជាអ្នកដែលសង្រួមនៅក្នុងសិលសពកាលមានសេចក្តីសង្រួមនៅក្នុងសិលហើយចែកនៅទៀនចែកនៅទៀនជាប្រកដីមានតែធ្វើទៀនហើយក្រៅអំពីថ្ងៃហ្នឹងនាងក្រៅអំពីថ្ងៃរសាអបោសតក៏រសាសិល5ធម្មតាអញ្ចឹងទៅរសាសិល5ជាប់ជានិច្ចរសាសិល5ជាប់ជានិច្ចបងតែបញ្ជាក់ឲ្យថាខ្លួននាងជាឧបាសិការបស់ព្រះគោដំដែលមាននៅគុណដ៏ធំបរិបូរណ៍ដោយតាទីគុណដែលរាប់ប្រមាណមិនបានអស់បងអញ្ចឹងសូមបញ្ជាក់ពេលដែលទេពធីតានោះឯង
សន្តានាជាមួយនឹងព្រះមោគ្គល្លានញាតិញោមណាពេលដែលនាមទេពធីតាសន្តានាជាមួយព្រះមោគ្គល្លានព្រះមោគ្គល្លានក៏បញ្យលធោបន្ថែមទៀតទៅនាងទេវធីតានោះបានស្ដាប់នូវប្រធោសន្តានាប្រធោជាមួយព្រះមោគ្គល្លានចប់ទៅក្នុងព្រះតកថាលោកបញ្យលថាទេពធីតានោះបានសម្រេចសក្តិយាគេមិផលផងដោយព្រះធម្មទេសនារបស់ព្រះមហាមោគ្គល្លានដែលបានសម្ដែងបញ្យលនៅឋានតោតឹងនោះអញ្ចឹងបាននៅក្នុងអត្តន័យហ្នឹងដែលព្រះអត្តកថាលោកបញ្យលតទៅក៏ពេលដែលព្រះមោគ្គល្លានលោកចុះពីឋានតោតឹងមកវិញទូលព្រះសម្មាសម្ពុទ្ធយករឿងទូលព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់សម្ដែងនៅពធោដល់បរិស័ទហ្នឹងគឺព្រះអង្គព្យាករណាព្យាករទេពធីតានឹងដែលបានសម្រេចសក្តិយគាមិមសក្តិយគាផលណាបងហ្នឹងគឺក្នុងបៃដកយើងឃើញដាក់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករនាងដោយសាមញ្ញផលគឺសក្តិយគាមិផលអញ្ចឹងសក្តិយគាមិផលហ្នឹងគឺនាងបានសម្រេចនៅឋានតោតឹងការនៅជាមនុស្សគឺបានសម្រេចសតាបត្តិមិសតាបត្តិផលនៅពេលដែលសន្តានាប្រធោជាមួយព្រះមហាមុខលៀនចប់នាងលក្ខមាបាសិកាលក្ខមាទេវធីតានោះបានសម្រេចសក្តិគាមិមសក្តិគាមិផលបងនឹងក្នុងសេចក្តីនៃប្រធោខ្ញុំនៅថ្មបញ្យលនៅក្នុងវិមានទី2បងណាហើយមានទី2នៅក្នុងចិត្តលតាវៈទី2ដែរគឺលក្ខោមាវិមានបងបេដភិ55ចំពោះ35និងចំពោះ36បង